សួស្តីបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹង Channel របស់ខ្ញុំបន្តថ្ងៃនេះខ្ញុំនឹងលើកយកពីចំណុចដឹងមួយតក្កតងទៅនឹងជំងឺត្រនុំផ្អែមគឺយើងអាចយល់ដើមយើងយើងអាចយល់ហើយដើមថ្មីមតៈប្រេយតើធ្វើជាអសកម្មសម្រាប់ជាបាយជំងឺត្រនុំផ្អែមដឹកអរគ្រីដឹងហើយថាជំងឺត្រនុំផ្អែមគឺជាជំងឺមួយដែលកើតសាហាវពេកច្រើនកាត់ឡើងទៅលើចំនួនចាស់នោះដែលមានវិចំណាហើយពេលដែល ជ <cưa> so so ំងឺនឹងកាត់គឺគឺក្រັບគីងយើតគឺជាបាលមិនងាយជាទេណាជាកាំងអ្នកខ្លះនឹងរហូតដល់ទៅកាត់ដៃកាត់ជើងប៉ុន្តែកាត់លើតែមិនជាបាលជាដូច្នេះខ្ញុំនៅនាមដល់អ្នកខ្ញុំអោយមកប្រើនៅអសុទ្ធមួយគឺដើមមកក្ប្រេនេះមកក្ប្រេយើងឃើញហ្នឹងមកក្ប្រេគឺវាគឺមានគឺងាយឆ្លងโรកដូច្នេះវាដោះសឹងទៅគ្រប់ទិសទីកន្លែងនៅក្នុងប្រទេសកម្ពុជាយើងនឹង ជាខ្សែក្បួនគងរៀបហើយមកកាក់ព្រៃហ្នឹងគឺស្តៀងនឹងបកាក់ស្រុកដဲវាអត់មានអីខុសគ្នាទេតែគ្រាន់តែគ្រាប់របស់វាធំហើយផ្លែរបស់វាមានរស់ជាតិចត់ចត់ចត់ហើយដូចទៅទទួលព្រៃយើងហ្នឹងបាទនេះយើងឃើញហើយនេះដើមវាគឺស្តៀងនឹងបកាក់ស្រុកយើងធម្មតាគឺវាកាប់ជាបានហ្នឹងគឺយើងមិនប្រកាសថាជាបាន100%ទេអាស្រ័យទៅលើជំងឺយើងដែរបើផ្សាយជំងឺយើងអា ប្រភេទជំងឺស្រាលហើយគឺយើងអត់ព្យាបាលជាប៉ុន្តែវាមានប្រកបតាមរួយភារួយដែរគឺអាស្រ័យទៅលើសុខភាពរបស់របស់ហើយនេះជំងឺដែរចង្ការយើងដាក់ទៅត្រូវចង្ការដាក់ខ្លះដាក់ទៅមិនត្រូវតាមប្រភេទនៃជំងឺដែរទៅតាមសុខភាពដែរប៉ុន្តែអ្នកនរគ្នាគូតែសាក់ទៅគូតែជាមសាក់លបងដើម្បីយើងដឹងថាតើវាមានប្រសិទ្ធភាពដែរអត់ព្រោះអ្នឹងវាអត់មានអីត្រូវការចំណាយថាវិការច្រើនទេជាប្រភេទអាឆ្នាំដែលយើងនិយាយឆ្លងរោគក្នុងប្រទេសកម្ពុជាយើង គឺយើងឃើញវាហ្នឹងមានដុសសឹងតគ្រប់ទីកន្លែងហើយគឺយើងអាចមានត្របាក់កាចំណាយលុយទៅទិញឲ្យច្រើនដែរគឺយើងអាចរកផលណេតបានហើយវាមានភាពងាយស្រួលក្នុងការរកវាបងប្អូនគ្នាឃើញហើយបកប្រៃគឺគឺយើងអាចយកវាមិនមែនមានប្រយោជន៍តែចំពោះជំងឺដងប្អើមទេគឺមានប្រយោជន៍ច្រើនចំពោះសុខភាពរបស់យើងបងប្អូនដែរអញ្ចឹងវិធី ក្នុងការយកមកកនេះយើងអាចយកជាជាស្លឹកវាក៏បានឬក៏ស្ទុះជាសំបកវាក៏បានហើយយើងយកទៅយើងដាំទឹកផឹកតែតែចាយើងដាំទឹកហើយយើងផឹកវាក្នុងមួយថ្ងៃអាច3ដងឬក៏2ដងទៅគឺគឺយើងសាកមើលទៅក៏អាចវាអាចនឹងអាចព្យាបាលជំងឺយើងជាតែចាអត់មានអីពិបាកទេ ធម្មតាវាគឺយើងអាចមានស្រុងការរវិវាយើងគិតតែស្វែងរវិវានៅតាមតំបន់កំពង់ធៀបជាពិសេសនៅភូមិកញ្ជើនៅតិកម្មជាយើងគឺសម្បូរណាស់បាទដូចជាកំពង់ធំព្រះវិហារសៀមរាបអឺស្ទឹងប្រែងហ្នឹងគឺសម្បូរកាក់ប្រៃហើយវាអត់មានឥទ្ធិពលដល់ការរោទេហើយដល់អ្នកគឧតសាស្ត្រឡងទៅគឺដូចខ្ញុំថាអញ្ចឹងគឺក៏ទៅស្រឹវវាហើយនឹងស្រឹវវាហើយនឹងអឺ ស្មោកវានៅบ้านយើងយកទៅស្ទួតដាក់ដំផកទៅហើយយើងសាកមើលហើយយើងផឹកពី2ខែ3ខែទៅទៅនេះជំនឿនេះមិនខ្មិចណាហើយយើងដឹងហើយជំនឿប្រពៃណីជំនឿរបស់អ <em> មគឺដំ bau គឺវាអត់សះទេវាទើបតែយើងព្យាបាលជាហើយព្រោះវានឹងកើតឡើងវិញដែរណាដូច្នេះអរគុណច្រើនហើយអត់មានអីច្រើនទេគឺសូមដល់អ្នកគ្នាជួយចុច Subscribe ហើយនឹង Share វីដេអូនេះទៅឲ្យអ្នកផ្សេងក៏បានឃើញផង ដើម្បីឲ្យគិតបាន satisfbox មឺងអ្នកគ្រាសធ្វើតាមខ្ញុំអ្នកគ្រាសអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយចុច subscribe ផងហើយនឹងដាក់រូបរង្វង់ដើម្បីលើកចិត្តឲ្យខ្ញុំបាទធ្វើវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅមីរៀនក្រោយទៀត